សូមជម្រាបសួរប្រិមិត្តរបស់ VOA សូមស្វាគមន៍មកកាន់កម្មវិធីសម្រាប់ព័ត៌មានប្រចាំថ្ងៃនៅថ្ងៃច័ន្ទនេះខ្ញុំសូមបង្ហាញជូនព័ត៌មានសំខាន់ៗចំនួន 4 ទី 1 ប្រធានអង្គការអូតង់បញ្ជាក់ថាកូរ៉េខាងជើងពិតជាបានបញ្ជូនទីហានទៅជួយរុស្ស៊ីនៅក្នុងប្រទេសរុស្ស៊ីទី 2 ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏ប្រជុំជាបន្ទាន់ ដើម្បីពិភាក្សាអំពីការវិប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសអ៊ីរ៉ង់ទី 3 គណៈបកប្រឆាំងនៅប្រទេសហ្សអង់ស៊ីអំពាវនាវឲ្យអ្នកគ្រប់គ្រងចេញមកតវ៉ាប្រឆាំងនឹងរដ្ឋបាលឆ្នោតនិងទី 4 អ្នកបោះឆ្នោតនៅសហរដ្ឋអាមេរិកសម្ដែងការព្រួយបារម្ភអំពីហិង្សាក្រោយពីការបោះឆ្នោតប្រធានាធិបតីព័ត៌មានទី 1 នេះគឺលោកម៉ាករ៉ុតដែលជាអគ្គលេខាធិការនៃអង្គការអូតង់ បានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃច័ន្ទនេះថាគឺមានព័ត៌មានពិតប្រាកដមែនថាកូរ៉េខាងជើងបានបញ្ជូនទីហានរបស់ខ្លួនទៅជួយប្រទេសរុស្ស៊ីក្នុងការប្រយុទ្ធនឹងប្រទេសអ៊ុយក្រែនហើយវត្តមានរបស់កងទ័ពកូរ៉េខាងជើងនេះគឺមានចំនួនប្រហែលជា3000នាក់ហើយកំពុងតែអ្នកខ្លះកំពុងតែប្រយុទ្ធនៅតំបន់ខឺស្ដែលពេលនេះគឺទីហានអ៊ុយក្រែន បានវាឈ្មោះចូលហើយកំពុងតែកាន់កាប់នៅទីនោះលោកម៉ាករ៉ុតបានថ្លែងដូចនេះក្រោយពីលោកបានជួបប្រជុំជាមួយនឹងមន្ត្រីស៊ើបការណ៍សម្ងាត់និងមន្ត្រីយោធារបស់កូរ៉េខាងត្បូងដែលបានជម្រាបជូនទៅដល់ថ្នាក់ដឹកនាំនៃអង្គការអូតង់ហើយលោកបានបញ្ជាក់ថាទង្វើនេះគឺជាការរំលោភនឹងទណ្ឌកម្មហើយវាគឺជាការគំរាមកំហែងមួយចំពោះ សន្តិសុខនៅតំបន់អឌូប៉ាស៊ីហ្វិកនិងតំបន់អឺរ៉ុបនិងអាត្លង់ទិកផងដែរនៅលើសមរភូមិវិញគឺនៅថ្ងៃច័ន្ទនេះរុស្ស៊ីបានបាញ់ដ្រូនប្រមាណជា100គ្រឿងដាក់ទូទាំងតំបន់នានារបស់អ៊ុយក្រែនហើយអ៊ុយក្រែនបានទប់ស្កាត់បានចំនួន63គ្រឿងរីឯរុស្ស៊ីវិញក៏បានរាយការណ៍ថាមានការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនទៅលើតំបន់មួយចំនួនរបស់រុស្ស៊ីផងដែរក៏ប៉ុន្តែក្នុងបរិមាណតិចតួចប៉ុណ្ណោះ ព័ត៌មានទី 2 វិញគឺនៅថ្ងៃច័ន្ទនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានកំណត់នឹងជួបប្រជុំដើម្បីពិភាក្សាអំពីការវាយប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសអ៊ីរ៉ង់ដែលបានធ្វើឡើងកាលពីថ្ងៃសៅកន្លងមកនេះការកោះប្រជុំនេះធ្វើឡើងតាមការស្នើសុំរបស់រដ្ឋមន្ត្រីក្រសួងការបរទេសរបស់អ៊ីរ៉ង់ហើយមានការគាំទ្រពីប្រទេសចិននិងប្រទេសរុស្ស៊ីផងដែរកាលពីថ្ងៃសៅរ៍អ៊ីស្រាអែលបានវាយប្រហារតាមអាកា
ាសងសឹកលើកទី1ពីអ៊ីស្រាអែលចំពោះអ៊ីរ៉ង់ក្រោយពីអ៊ីរ៉ង់បានវាយប្រហារដោយគ្រាប់មីស៊ីលប្រមាណជា200គ្រាប់ទៅលើប្រទេសអ៊ីស្រាអែលកាលពីប្រមាណសប្តាហ៍កន្លងមកនេះលោកអាយ៉ាតុលឡាខាមេនីដែលជាមេដឹកនាំកំពូលនៃប្រទេសអ៊ីរ៉ង់បានថ្លែងថាគេមិនត្រូវនិយាយពន្លឹះអំពីទំហំនៃការវាយប្រហាររបស់អ៊ីស្រាអែលទេហើយក៏មិនត្រូវនិយាយបន្ធូរបន្ថយស្ថានភាពដែរក៏ប៉ុន្តែលោកមិនបានអំពាវនាវឲ្យមានការវាយប្រហារសងសឹកវិញនោះទេចំណែកអ៊ីស្រាអែលវិញគឺលោកបេញ៉ាមីន ណេតាន់យ៉ាហ៊ូនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលបានថ្លែងថាការវាយប្រហាររបស់អ៊ីស្រាអែលនេះគឺបានសម្រេចតាមគោលបំណងរបស់ខ្លួនហើយគឺគោលបំណងទី1ធ្វើឲ្យសមត្ថភាពការពារដែនអាកាសរបស់អ៊ីរ៉ង់ខូចខាតនិងទី2ធ្វើឲ្យខូចខាតដល់រោងចក្រផលិតមីស៊ីលរបស់អ៊ីរ៉ង់ផងដែរព័ត៌មានទី3នេះគឺពីប្រទេសហ្សកស៊ីគណៈបកប្រឆាំងនៅក្នុងប្រទេសហ្សកស៊ីបានកោះហៅឲ្យមានការតវ៉ាយ៉ាងខ្លាំងប្រឆាំងនឹងលទ្ធផលឆ្នោតដែលពេលនេះគឺគណៈបកកាន់អំណាចបានឈ្នះឆ្នោតជាលើកទី4ហើយគណៈបកប្រឆាំងបានចោទថាគឺមានការបន្លំសន្លឹកឆ្នោតយ៉ាងច្រើនដែលធ្វើឲ្យពួកគេមិនឈ្នះក្នុងការបោះឆ្នោតនេះចំណែកឯក្រមប្រចាំប្រទេសវិញគឺកំពុងតែតាមដានលទ្ធផលនៃការបោះឆ្នោតនេះនិងសម្ដែងការព្រួយបារម្ភថាវាគឺជាការដើរថយក្រោយមួយនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសហ្សកស៊ីក្នុងខណៈពេលដែលគណៈបកកណ្ដាលអំណាចគឺងាកទៅប្រទេសរុស្ស៊ីកាន់តែខ្លាំងឡើងព័ត៌មានទី4នេះគឺពីសហរដ្ឋអាមេរិកវិញម្ដងការបោះឆ្នោតនៅសហរដ្ឋអាមេរិកសម្រាប់ប្រធានាធិបតីនិងសមាជិកសភានានានឹងធ្វើឡើងនៅថ្ងៃទី5ខែវិច្ឆិកានេះក៏ប៉ុន្តែអ្នកបោះឆ្នោតអាមេរិកវិញពេលដែលការបោះឆ្នោតជិតចូលមកដល់ពួកគេកាន់តែសម្ដែងការព្រួយបារម្ភថានឹងមានអំពើហិង្សាកើតឡើងនៅក្រោយការបោះឆ្នោតនេះដោយសារតែអាចនឹងមានការទទួលយកលទ្ធផលហើយនឹងមានការប្រព្រឹត្តអំពើហិង្សា
ការស្រាវជ្រាវរបស់ទីភ្នាក់ងារសារព័ត៌មាន AP និងមជ្ឈមណ្ឌលនោះសម្រាប់កិច្ចការសាធារណៈបានរកឃើញថាអ្នកបោះឆ្នោតអាមេរិកព្រួយបារម្ភអំពីអនាគតនៃលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកដែលមានវ័យចំណាស់ជាងគេនៅលើពិភពលោកបន្ទាប់ពីមានហេតុការណ៍ក្នុងពេលកន្លងមកគឺក្នុងការបោះឆ្នោត2020ដែលនៅពេលនោះលោកដូណាល់ត្រាំដែលជាប្រធានាធិបតីបានចាញ់ឆ្នោតហើយលោកបដិសេធមិនទទួលស្គាល់លទ្ធផលឆ្នោតនោះនិងមានអ្នកគ្រប់គ្រងរបស់លោកបានបង្កអំពើហិង្សានៅឯវិមានសភារបស់សហរដ្ឋអាមេរិកផងដែរការស្រាវជ្រាវនេះបានរកឃើញថាពលរដ្ឋអាមេរិកាំង4នាក់ក្នុងចំណោម10នាក់បានសម្ដែងការព្រួយបារម្ភអំពីអំពើហិង្សាក្រោយការបោះឆ្នោតបែបនេះហើយចំនួនដូចគ្នានេះដែរគឺបានសម្ដែងការព្រួយបារម្ភអំពីការអូបន្លាយក្នុងការតវ៉ាតាមផ្លូវតុលាការផងដែរខ្ញុំម៉ែនគឹមសេងរាយការណ៍ពីរដ្ឋធានី Washington